Kumrong sang song plo chili dop, top chop by kite, some right ban chung sams up from whip hero high. Look, Banky Moon, Padok, Plunk, Kyo, or Campuchia, the maid that some natavica, Kumrong Tamapol, Cheng P. Cat, some non no plumping. Kumrong Pepper Pon EDI, no compung pipe pressiano, or a botch upon ban chop gang. Kumrong sang song plo chili dop, top chop by kite, some right ban chung sams up from whip hero high. Kumrong sang song plo chili dop, the member wines are up jet piro kilomite, top chop and chlong cut catch them by. The mean them live in a yoke chum noon, moroi pass a billion dollar amre, crown come chai heramati and piro tapi bachin. Ban some right letter paul chin sams up from whip piro hai. Die tam pine car, crum them and chop no trum chong chanampi pon my pay bay. អនុរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនលោកម៉ាស៊ុនហួតបានមានប្រសាសន៍ឲ្យដឹងនៅថ្ងៃទី 6 ខែសីហាឆ្នាំ 2020ថា ក្រុមការណែនាំរបស់លោកទេស្រមត្រីស៊ុនចន្ទុលនៅថ្ងៃទី 4 ខែសីហាឆ្នាំ 2020លោកបានដឹកនាំក្រុមការងារនៃអង្គភាពគ្រប់គ្រងគម្រោង PMU និងអង្គភាពអនុវត្តគម្រោង PIU ចុះពិនិត្យវឌ្ឍនភាពការងារសាងសង់ផ្លូវជាតិលេខ 3ដោយមានការចូលរួមពីតំណាងក្រុមហ៊ុនសាជីវកម្មស្ពានថ្នល់ចិនមន្ត្រីបច្ចេកទេសក្រៅអាវ៉ាត់ក្រសួងនិងភាគីពាក់ព័ន្ធផងដែរ អនុរដ្ឋលេខាធិការបានកោសសរសើរដល់ក្រុមហ៊ុនសាំងសុងដែលបានខិតខំប្រឹងប្រែងបំពេញការងារសាំងសុងរបស់ខ្លួនដោយគិតរហូតមកដល់ពេលនេះសម្រេចបានលទ្ធផល 36.4% ផ្លូវជាតិមួយខ្សែនេះគឺមានសារៈសំខាន់បំផុតសម្រាប់ការធ្វើចរាចររបស់ប្រជាពលរដ្ឋជាពិសេសបម្រើដល់វិស័យដឹកជញ្ជូនរវាងខេត្តទាំងបីរួមមានខេត្តពោធិ៍សាត់បាត់ដំបងនិងកោះកុងហើយក៏វាអាស្រ័យផលនិងផ្ដល់ភាពងាយស្រួលដល់ខេត្តជិតខាងមួយចំនួនទៀតផងដែរសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាធ្លាប់បានមានប្រសាសន៍ថា បាទទោះបីជាវាមានវិបត្តិសេដ្ឋកិច្ចសកលបណ្ដាលមកពីជំងឺកូវីដ-19យ៉ាងណាក៏ដោយវាមិនមែនជាឧបសគ្គរបស់កម្ពុជាក្នុងការសាងសង់និងអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅទូទាំងប្រទេសនោះទេផ្ទុយទៅវិញនៅក្នុងកាលៈទេសៈនេះកម្ពុជាបានព្យាយាមជំនះនិងធ្វើពីតិកម្មក្នុងវិស័យសំខាន់ៗមួយចំនួនឲ្យកាន់តែមានភាពរីកចម្រើននិងល្អប្រសើរថែមមួយកម្រិតទៀត លោកបានគីមូនផ្ដល់ភ្លើងខៀវដល់កម្ពុជាដើម្បីដាក់សំណើថាវិការគម្រោងធម្មពលចេញពីកាកសំណល់នៅភ្នំពេញអង្គការក្លូបូលគ្រីនក្រូអ៊ីនស្ទីទ្យូតដែលមានមូលដ្ឋាននៅទីក្រុងសេអ៊ូលបានផ្ដល់ភ្លើងខៀវដល់រដ្ឋាភិបាលកម្ពុជាដើម្បីដាក់សំណើថាវិការសម្រាប់គម្រោងផលិតធម្មពលពីកាកសំណល់នៅទីលានចាក់សំរាមខណ្ឌដង្កោរីទ្ធានីភ្នំពេញ ឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសកូរ៉េខាងត្បូងលោកឡងលីម៉ងបានថ្លែងការពីពេលថ្មីៗនេះថាការផ្តល់ភ្លើងខៀវនេះកើតឡើងបន្ទាប់ពីកិច្ចប្រជុំមួយបានធ្វើឡើងកាលពីសប្តាហ៍មុនរវាងលោកនិងអតីតអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនដែលបច្ចុប្បន្នជាប្រធានជីជីជីអាយលោកបានគីមូនបាននិយាយថាលោកនឹងគាំទ្ររដ្ឋាភិបាលនៅក្នុងគម្រោងនេះហើយបានសន្យាថានឹងធ្វើការជាមួយកម្ពុជាដើម្បីផ្តល់នូវដំណោះស្រាយគ្រ
GI ហើយលោកនឹងពិចារណា លោក បានមានប្រសាសន៍បន្តទៀតថា ខ្ញុំបានដាក់របាយការណ៍មួយទៅរដ្ឋមន្ត្រីក្រសួងការបរទេស និងសហប្រតិបត្តិការអន្តរជាតិ ដើម្បីពិនិត្យនិងពិចារណា លោកបានមានប្រសាសន៍បន្តទៀតថា GGGI ក៏មានសេចក្តីព្រិចរាយផងដែរ ក្នុងការជួយប្រទេសកម្ពុជា ក្នុងការផ្តល់ការពិគ្រោះយោបល់ ជំនួយបច្ចេកទេស និងគោលនយោបាយគ្រប់គ្រងសម្រាប់បន្ថែម គម្រោងបំពាក់ប្រព័ន្ធ EDI នៅកំពង់ផែព្រះសីហនុរបស់ជប៉ុនបានជាប់គាំង គម្រោងកំពង់ផែដើរដោយប្រព័ន្ធបច្ចេកវិទ្យាទំនើប EDI តម្លៃប្រមាណ 14 លាន ដុល្លារ ក្រោមជំនួយឥតសំណងរបស់រដ្ឋាភិបាលជប៉ុន ដែលនឹងគ្រោងដាក់ដំណើរការនៅពាក់កណ្តាលឆ្នាំ 2021 ខាងមុខនេះ ត្រូវបានសម្រេចផ្អាកជាបណ្ដោះអាសន្ន ដោយសារតែបណ្ដាមកពីបញ្ហានៃប្រឈមវិបត្តិជំងឺកូវីដ-19 គម្រោងអភិវឌ្ឍន៍នឹងដាក់ដំណើរការកំពង់ផែផត
EDI ដែលប្រើប្រព័ន្ធផ្លាស់ប្តូរទិន្នន័យអេឡិចត្រូនិកគ្រប់គ្រងព័ត៌មានប្រកបដោយប្រសិទ្ធភាពលើប្រតិបត្តិការរបស់កំពង់ផែត្រូវបានសម្រេចផ្អាកជាបន្តអាសន្នបន្ទាប់ពីបញ្ចប់កិច្ចប្រជុំរបស់អគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវទឹក ផ្លូវសមុទ្រនិងកំពង់ផែក្រោមការដឹកនាំរបស់លោករស់វណ្ណារដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនការពីថ្ងៃទី5ខែសីហាឆ្នាំ2020កន្លងទៅនេះលោករដ្ឋលេខាធិការបានមានប្រសាសន៍បញ្ជាក់ថាបើទោះបីជាគម្រោងខាងលើនេះត្រូវបានសម្រេចផ្អាកនិងពន្យារពេលជាបន្តអាសន្នប៉ុន្តែអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវទឹកផ្លូវសមុទ្រនិងកំពង់ផែសហការជាមួយនឹងកំពង់ផែស្វយ័តទាំងពីរលើការផ្តល់ព័ត៌មានចេញចូលរបស់នាវាដើម្បី
interchange គឺជាប្រព័ន្ធដែលត្រូវបានប្រើដើម្បីគ្រប់គ្រងព័ត៌មានប្រកបដោយប្រសិទ្ធភាពលើប្រតិបត្តិការនាំចេញនាំចូលរបស់ទំនិញដែលនឹងធ្វើឲ្យនីតិវិធីកំពង់ផែមានភាពងាយស្រួលជាងមុន ENC គឺត្រូវតែបន្តនឹងជំរុញបញ្ចប់ឲ្យបានឆាប់ដោយស្នើឲ្យអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវទឹកផ្លូវសមុទ្រនិងកំពង់ផែសិក្សាអំពីសារៈសំខាន់និងផលប្រយោជន៍នានាក្នុងការចូលជាសមាជិកដើម្បីដាក់ជូនលោកទេស្រមត្រីពិនិត្យសម្រេចនិងគ្រប់នាយកដ្ឋានកំណត់អធិភាពការងារពន្លឿនការរៀបចំលិខិតអមតដ្ឋានគតិយុត្ត បន្ថែមពីនេះលោករុវណ្ណារដ្ឋលេខាធិការក្រសួងសាធារណការដឹកជញ្ជូនបានស្នើដល់អគ្គនាយកដ្ឋានយកចិត្តទុកដាក់ទៅលើចំណុចសំខាន់ៗចំនួន4ផ្សេងទៀតរួមមានអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវទឹកផ្លូវសមុទ្រនិងកំពង់ផែត្រូវសហការជាមួយនឹងរដ្ឋបាលជលផលលើការងារចុះបញ្ជីនាវានេសាទដើម្បីលុបកាត់ក្រហមចេញពីសហគមន៍អឺរ៉ុបលើការងារប្រយុទ្ធប្រឆាំងនិងការនេសាទខុសច្បាប់ការនេសាទគ្មានរបាយការណ៍និងការនេសាទគ្មានការអនុញ្ញាត
ការស្រាវជ្រាវអំពីស្ថិតិកំពង់ផែនិងចុះពិនិត្យទីតាំងកំពង់ផែទាំងនោះឲ្យបានច្បាស់លាស់រួមមានសកម្មភាពអាជីវកម្មជាក់ស្ដែងរបស់កំពង់ផែនិងជំរឿទឹកលក្ខជាពិសេសគឺត្រូវសហការជាមួយនឹងកំពង់ផែឯកជនដើម្បីពង្រឹងការងារលើការស្នើសុំលិខិតអនុញ្ញាតនាវាចូលទៅតាមកំពង់ផែនៃព្រះរាជាណាចក្រកម្ពុជាស្នើឲ្យមានវត្តមានតំណាងមន្ត្រីសាធារណការនិងដឹកជញ្ជូនរាជធានីខេត្តដែលមានការពាក់ព័ន្ធទៅនឹងផ្លូវទឹកចូលរួមកិច្ចប្រជុំលើកក្រោយដើម្បីសហការផ្តល់ព័ត៌មាននិងពិភាក្សាបញ្ហាប្រឈមនានាចំពោះ guideline សម្រាប់ all tanker ដែលបានរៀបចំរួចរាល់ត្រូវអញ្ជើញក្រុមហ៊ុនដឹកជញ្ជូនធ្វើការត្រួតពិនិត្យលក្ខណៈរបស់យើងតើក្រុមហ៊ុនអាចទទួលយកបានឬអត់ដើម្បីក្រសួងរៀបចំជាសេចក្តីណែនាំជារួមមួយការងារផ្ដល់លិខិតអនុញ្ញាតឲ្យនាវាចូលតាមកំពង់ផែនៃព្រះរាជាណាចក្រកម្ពុជាត្រូវមានការត្រួតពិនិត្យ check and control ដើម្បីប្រសិទ្ធភាពការងារនិងពង្រឹងការងារនេះឲ្យបានម៉ត់ចត់អគ្គនាយកដ្ឋានត្រូវសហការជាមួយនឹងមន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីខេត្តប្រសិនបើនាវាណាមិនមានលិខិតអនុញ្ញាតឲ្យនាវាចូលនៅតាមកំពង់ផែទេកំពង់ផែមិនត្រូវអនុញ្ញាតឲ្យនាវាចូលចតជាដាច់ខាតដោយឡែកចំពោះការស្នើសុំ EP ដែលធ្វើឡើងចំថ្ងៃឈប់សម្រាកគឺត្រូវបន្តមាននិរន្តរភាពដោយថ្ងៃធ្វើការធម្មតាត្រូវស្នើសុំឧបករណ៍សម្រាប់បំពាក់ការគ្រប់គ្រងចលនារបស់នាវាដោយសិក្សានិងដាក់ចូលទៅក្នុងផែនការឆ្នាំរបស់អគ្គនាយកដ្ឋាន